ញ៉ាំបាយក្នុងហាងអូបាត់បាត់បាត់សិនញ៉ាំបាយក្នុងឡានខ្ញុំនឹងនិយាយថាម៉េចទេមិញបាទមានឆាគ្រឿងនេះគឺជាមួយនឹងសាច់គោជាមួយនឹងផ្សិតពុកតូបេឡាជាមួយនឹងបង្គាជាមួយនឹងខ្ទឹមមកទូចខ្ទឹមនេះឆ្ងាញ់ណាស់ផ្អែមឆ្ងាញ់ណាស់កណ្ដាលឆ្អិនហើយជាមួយនឹងខ្ទឹមអេស្ប៉ាញ៉ុលខ្ទឹមបារាំងអេស្ប៉ាញ៉ុលមានសាច់គោបង្គាមានប្រហែលមុខនោះគាត់ឆ្ងាញ់បាទណាចាស់ឆ្ងាញ់នេះជាម្ហូបហាងសាក់មាត់សិនអញ្ចឹងបងគូរិតមួយទុំនេះឆ្ងាញ់ណាស់វ៉ាវមកប្រចាំទូរស័ព្ទណាស់ហើយទូរស័ព្ទរបៀបដែលសំខាន់នោះតើចាំនិយាយក្នុងឡានបាទណាមិនអាចនិយាយក្នុងហាងបានទេអើទៅលេងឡានអឺ
ម៉ាស៊ីននឹងបក់បានម៉ាស៊ីនផ្សេងទៀតដែលបក់បក់វាមានស្អីមកលាងដូចបោះខ្ញុំមកលាងវាទៅបក់អត់បានបាក់ទៀតហើយមកបក់ទៀតអត់អីទេវិញដល់ប៉ុនកុំបោះល្អទៀតទុកឲ្យលាងចោលសិននេះខ្លាយយើងគេបានណាខ្លាយយើងគេមានគប់ជុំគប់ចូលជារៀងបាទអរគុណជំរាបលាបាទណាទេសភាពថ្ងៃលិចអាចឃើញមានទៀតនឹងបើកសាទៀតនេះជើងមេពណ៌ក្រហមLink.
ផ្ទះហើយមានដើមឈើថ្ងៃនេះសត្វអនណា